នៅខែសីហាឆ្នាំ2021កាប្រៀលវ៉េណូរ៉ាផេទីតូត្រូវបានសម្ឡាប់ដោយគ្រួសដង្កិនរបស់នាងដែលមានឈ្មោះថាប្រាយអិនឡង់ទ្រីនៅអាយុ22ឆ្នាំខណៈពេលដែលពួកគេកំពុងតែធ្វើដំណើរជាមួយគ្នានៅក្នុងដំណើរកម្សាន្តតាមឡាននៅទូទាំងสหរដ្ឋអាមេរិកការធ្វើដំណើរនេះត្រូវបានគ្រោងទុករយៈពេល4ខែហើយបានចាប់ផ្តើមនៅថ្ងៃទី2ខែកក្កដាឆ្នាំ2021 ពន្តែវេណូរ៉ាបានបាត់ខ្លួននៅថ្ងៃទី27ខែសីហាបន្ទាប់ពីការបាត់ខ្លួនរបស់វេណូរ៉ាប្រាយ៉ាន់មើលទៅគួរឲ្យសង្ស័យនៅពេលដែលគាត់បានបើកឡានពីរ Viewming ត្រឡប់ទៅផ្ទះនៅឯ Florida របស់ពំដែគាត់ហើយបានបដិសេធមិននិយាយអំពីកន្លែងដែលនាងនៅគាត់ត្រូវបានគេសង្ស័យនៅក្នុងករណីនេះហើយដែលការចាប់ខ្លួនត្រូវបានចេញដោយចោតប្រកាសពិប័តដកប្រាក់ ដោយប្រើបានអនុពលរបស់វេណូរ៉ាគាត់បានចាក់ចេញពីផ្ទះរបស់គាត់នៅថ្ងៃទី13ខែកញ្ញាហើយត្រូវបានគេរាយការណ៍ថាបានបាត់ខ្លួន4ថ្ងៃក្រោយមកនៅថ្ងៃទី19ខែកញ្ញាអតិធិជនរបស់វេណូរ៉ាត្រូវបានរកឃើញនៅក្នុងប្រៃជាតិ Prayger Theton របស់ Wyoming ការធ្វើកសោវិច្ឆ័យបានរកឃើញថានាងត្រូវបានស្លាប់ដោយការច្របាច់ក បន្ទាប់ពីការស្វែងរករយៈពេល1ខែជុំវិញកន្លែងលាក់ខ្លួនរបស់ Prayan នឹងការស្វែងរកបន្តថែមនៃតំបន់ជុំវិញផ្ទះរបស់គាត់សកម្មភាពរបស់គាត់ត្រូវបានគេរកឃើញនៅក្នុងឧទ្យានបរិស្ថាន Majahachicreek រដ្ឋ Florida កាលពីថ្ងៃទី20ខែតុលាក៏ត្រូវបានគេបញ្ជាក់ដោយការធ្វើកសិលវិจัยនៅថ្ងៃទី23ខែវិច្ឆិកាថា Brian បានឆ្លាតដោយសារការបាញ់កំភ្លើងនៅខ្លួនឯងហើយបានរងរបួសត្រង់ក្បាលហើយ FVI ក្រោយមកបានប្រកាសថា Brian បានសារភាពថាបានសម្លាប់ Venora ក្នុងសិភើកត្រារបស់គាត់ដែលត្រូវបានរកឃើញនៅចិត្តអតិធិជនរបស់គាត់ករណីនេះទទួលបានការចាប់អារម្មណ៍យ៉ាងទូលំទូលាយដោយសារតើការចងក្រងអក្សរសាស្រ្តរបស់ពួកគេអំពីការធ្វើដំណើររបស់ពួកគេនៅលើប្រព័ន្ធសុខភាពសង្គម ការលេខឃ្លាយវីដេអូកាមេរ៉ារបស់ប៉ូលីសការថតការហៅទូរស័ព្ទបន្ទាន់911កណន័យសាក់សៃសកម្មភាពរបស់ឪពុកម្ដាយរបស់ប្រៃអិននិងការផ្សព្វផ្សាយពីប្រព័ន្ធផ្សព្វផ្សាយយ៉ាងទូលំទូលាយហើយចង់ដឹងលម្អិតពីករណីនេះយ៉ាងណាខ្លះយើងមកស្វែងយល់ទាំងអស់គ្នាហ្គាបរៀលវេណូរ៉ាភេធីតូកើតនៅថ្ងៃទី19ខែមីនាឆ្នាំ1999 នឹងធំធាត់នៅអេប Bluepoint ទីក្រុង New York នេះមានបងប្អូនបង្កើត6នាក់ក្នុងឆ្នាំ2013 Venura នឹងបងប្អូនបង្កើតរបស់នាងបានបង្ហាញខ្លួនក្នុងវីដេអូចម្រៀងមួយដើម្បីបង្កើនការយកដឹងអំពីអង្เภอហ ংস ាដល់កំភ្លើងរបស់សហរដ្ឋអាមេរិកក្នុងការឆ្លើយតបទៅនឹងការបាញ់ប្រហារនៅសាលាបឋមសិក្សា Sandy Hook នៅក្នុងឆ្នាំ2017 នាងបានបញ្ចប់ការសិក្សាពីវិទ្យាល័យ Bport Bluepoint ក្នុងទីក្រុង Bport នៃទីក្រុង New York ជាកន្លែងដែលនាងបានជួបជាមួយនឹង Brian Christopher Longtree ហើយចាប់ពីខែកញ្ញាឆ្នាំ2017ដល់ខែមករាឆ្នាំ2019នាងគឺរស់នៅក្នុងរដ្ឋ Carolina Beach នៃរដ្ឋ North Carolina ធ្វើការជាបុគ្គលិកនៅក្នុងភោជនីយដ្ឋានមួយនៅឯ Wilmington ក្បែរនោះនាងបានដាក់ពាក្យទៅมหาวิทยาลัยសហគមន៍ Cape Fear ព្រតាមិនបានចូលរៀននោះទេវេនរ៉ាបានចាប់ផ្តើមណាត់ជួបជាមួយលោក Brian នៅខែមីនាឆ្នាំ2019ហើយបានផ្លាស់ទៅរស់នៅជាមួយគាត់នៅឯ Northport, รอต Florida អ្នកទាំងពីរបានធ្វើការនៅឯ Public នៅឯ Northport ដែលនាងធ្វើជាអ្នកបច្ចេកទេសអសសុស្ថានហើយគាត់ធ្វើនៅផ្នែកលក់គ្រឿងទេសពួកគេឈប់ពីការងារនៅពេលចាប់ដើមនៃជំងឺរាតត្បាត Covid-19 នៅច ung ឆ្នាំ2019និងដើមឆ្នាំ2020ពួកគេបានបាក់ឡានឆ្លងពី New York ទៅ California តាមផ្លូវពួកគេបានទៅលេង Las Vegas ឧទានជាតិ Yosemite ឆ្នេរ Pismo និងកន្លែងដ៏គួរឲ្យចាប់អារម្មណ៍ជាច្រើនផ្សេងទៀត នៅខែមិធ្យាឆ្នាំ2020 Brian បានប្ររពោភូកអំណារទី21ឲ្យ Venora នៅឯ NoComis รอต Florida នាងនិង Brian ក៏បានតែងឯ Sub Creek รอตចជក្នុងខែមិថុនាឆ្នាំ2020ហើយអ្នកទាំងពីរបានភ្ជាប់ពាក្យនៅខែបន្ទាប់នៅខែធ្នូឆ្នាំ2020 Brian បានទិញរថយន្ត Ford Transit Connect ស៊េរីឆ្នាំ2012 ដែលត្រូវបានបំផ្លែងទៅជា camper ដែលក្នុងនោះពួកគេនឹងធ្វើដំណើរឆ្លងកាត់កន្លែងកសាន្តបន្ទ وب របស់ពួកគេដើម្បីសន្សំប្រាក់សម្រាប់ការធ្វើដំណើរនេះនាងបានចាប់ដើមធ្វើការ50ម៉ោងក្នុងមួយសប្តាហ៍នៅឯតាកូបែលនិងធ្វើជាអ្នកផ្ដល់អាហាររូបធម្មខណៈពេលដែលប្រៃអិនបានធ្វើការនៅឯបាប្រៃអិនបានចងក្រងឯកសារអំពីជីវិតនៃការធ្វើដំណើររបស់ពួកគេ នៅលើគេហទំព័រប្រព័ន្ធផ្សព្វផ្សាយសង្គមដូចជា YouTube និង Instagram នៅថ្ងៃទី17ខែមិថុនាឆ្នាំ2021 Venura និង Brian បានទៅលេង Blue Point សម្រាប់ពិធីបញ្ចប់ការសិក្សារបស់បងប្រុសនាងនៅថ្ងៃទី2ខែកក្កដាឆ្នាំ2021ពួកគេបានចាកចេញពី Blue Point ដោយជិះរថយន្ត Ford Transit Connect សម្រាប់ការធ្វើដំណើររបស់ពួកគេ ថ្ងៃទី12ខែសីហាឆ្នាំ2021សាកសិមិញអ្នកបានទូរស័ព្ទទៅលេខ911ដើម្បីរាយការណ៍ថាប្តីប្រពន្ធមួយគូកំពុងតែវាគ្ននេះនៅមកសហគមន៍សហគមន៍ Moon Flower ក្នុងទីក្រុងមករាត់យុតាអ្នកហៅទូរស័ព្ទបាននិយាយថាពួកគេបានឃើញបរិសុទ្ធម្នាក់ទាំងកំ pl ៀងស្រ្តីម្នាក់បន្ទាប់មកបរិសុទ្ធនឹងស្រ្តីទាំងពីរនាក់នោះក៏បានរត់ឡើងលឿនចម្ការផ្លូវ ហើយបន្តមកទៀតបរោះនោះក៏បានវាស្រីនោះម្ដងទៀតរួចពួកគេបើកឡានចេញទៅជាមួយគ្នាស័ក្តិសិទ្ធិម្នាក់ទៀតបានបរនារហេតុការណ៍នេះដល់ប៉ូលីសថាមើលទៅពួកគេទាំងពីរនាក់គឺដូចជាវេណូរ៉ានិងប្រៃអិនកំពុងតែឆ្លោះគ្នាហើយប្រៃអិនកំពុងតែដាល់នាងស័ក្តិសិទ្ធិបាននិយាយថាហាក់ដូចជាប្រៃអិនកំពុងតែព្យាយាមចាក់ចិញ្ចင်းពីវេណូរ៉ាហើយយកទូរិស័ព្ទរបស់នាងទៅជាមួយ មុនពេលពួកគេបើកឡានជិះជាមួយគ្នាវេណូរ៉ាបានឡើងទៅកណ្ដាលអង្គុយអ្នកបើកបោះហើយក៏ចូលទៅកណ្ដាលអង្គុយអ្នកនំាវិញដើម្បីឲ្យប្រៃអិនបើកឡានហើយសុខគាត់ថាហេតុអ្វីបានជាគាត់មានចិត្តអាក្រក់ម្លេះនៅថ្ងៃទី17ខែសីហាប្រៃអិនមិនជាយន្តហោះពីទីក្រុងសូលេកទៅ At Tampa, รอต Florida ដោយទុកវេណូរ៉ាចោល Venora បានចំណាយពេលជិះចរានថ្ងៃនៅសន្ធាគារ Fairfield Inn and Suites នៅជិតអាកាសយានដ្ឋានអន្តរជាតិសอลេកស៊ីធីហើយបានចេញដំណើរនៅថ្ងៃទី24ខែសីហារឿងរ៉ាវនេះក្រោយមកត្រូវបានបញ្យលដោយមេធាវីរបស់គ្រួសារ Pricean ថា Pricean គាត់បានធ្វើដំណើរទៅទទួលរបស់របរមួយចំនួនហើយទុកនេះថ្ងៃនេះដើម្បីសន្សំប្រាក់ដើម្បីការធ្វើដំណើររបស់ពួកគេ រាយនបានត្រឡប់មកវិញនៅថ្ងៃទី23ខែសីហាដើម្បីបន្តដំណើរកំសាន្តនេះម្ដាយរបស់វែនណូរ៉ាបាននិយាយថាគាត់បាននិយាយចុងក្រោយជាមួយកូនស្រីរបស់គាត់កាលពីថ្ងៃទី25ខែសីហាហើយត្រូវបានគេប្រាប់ថាប្រដីប្រពន្ធនេះកំពុងធ្វើដំណើរពីរដ្ឋយូតាកទៅកាន់ Grand Teton និង Yellowstone National Park ហើយនៅថ្ងៃទី25ខែសីហា ការបងខុសចុងក្រោយត្រូវបានធ្វើឡើងនៅលើគណនី Instagram របស់ Venora ដែលមានរូបថតរបស់នាងដែលថតនៅពីមុខផ្ទះគំនុំមេអំបៅនៅខាងក្រៅភោជនីយដ្ឋានក្នុង Oakdale Road Youtha នៅថ្ងៃទី27ខែសីហា Venora និង Brian ត្រូវបានថតដោយ CCTV ដែលថតនៅហាង Whole Foods ក្នុង Jackson Road Wyoming ពួកគេមកដល់ចំណតរថយន្តនៅម៉ោង2:11នាទីរសៀល ហើយចោរហាងនៅម៉ោង2:14នាទីរសៀលមុនពេលចਿੰងដំណានៅម៉ោង2:30នាទីរសៀលហើយក៏ត្រឡប់ទៅឡានវិញបន្ទាប់ពីអង្គុយក្នុងឡានបានប្រហែល20នាទីពួកគេបានបើកឡានចេញទៅផ្លូវលេខ89ដែលជាផ្លូវខាងជើងទៅកាន់កន្លែងបោះជំរំប្រៃជាតិ Praeger Therton នៅម៉ោង2:56នាទីរសៀលហើយនេះគឺជាលើកចុងក្រោយដែលគេឃើញ Venusa នៅនោះ សាស័យមនេបាននិយាយថានៅថ្ងៃទី27ខែសីហាចន្លោះមកមួយរស្សីនៅម៉ាងពីររស្សីនាងបានឃើញវេណូរ៉ានៅប្រៃអិននៅភោជនាធានមេរីភីកឡេតិកម៉ិចនៅឯជេកសនហូលរដ្ឋយូមីងតាមសាស័យគឺមានការឆ្លូកបកាយគ្នាចាស់ស្ដែងគឺតកតងទៅនឹងលុយសាស័យបាននិយាយថាក្រោយមកនាងបានឃើញវេណូរ៉ាត្រឡប់ទៅភោជនាធានវិញដោយយុំ នឹងសំទោចំពោះអកបកិរិយារបស់ប្រៃអិនបុគ្គលិកភោជនាឋានបានបញ្ជាក់តាមរយៈ Instagram ថាគូស្នេហ៍ទាំងពីរនៅទីនោះពិតមែនសាក់សៃម្នាក់ទៀតបានតាក់ទងទៅប៉ូលីដើម្បីរៀបការពិសកម្មភាពនៃឡានពសរដែលកំពុងតែធ្វើដំណើរយឺតនិងបរិស្សស្បែកសធម្មតាម្នាក់ធ្វើរឿងចម្លែកនៅជិតតំបន់ Spreed Creek Disper Camping កាលពីថ្ងៃទី26 27 នឹង28ខែសីហាស្រ្តីម្នាក់បាននិយាយនៅក្នុងវីដេអូ TikTok ថាកាលពីថ្ងៃទី29ខែសីហានាងនុមិតប្រុសរបស់នាងបានឲ្យប្រៃអិនទៅតំបានក្បែរភូមិខុលធើបេបន្តពីឃើញគាត់ជិះឡានតាមម្នាក់ឯងនាងបានរាយការណ៍ថាប្រៃអិនហួចចិត្តនៅពេលដែរដឹងថាពួកគេនឹងទៅជែកសុនហូលឈ្មោះអាយជែកសមយូមីងដែលចុះពីលរយន្តនៅម៉ោង6:09នាទីល្ងាចនៅចិត្តទំនប់ជែកសុនឡេក សាក់សៃម្នាក់ទៀតបានបាជៈថានាងបានទៅយកប្រៃអិនពីដំបានចេកសនឡេកដាំនៅម៉ោង6:20នាទីឬ6:30នាទីនៅថ្ងៃទី29ខែសីហាដោយដាក់គាត់នៅជ្រកចូលដំបាន Spred Creek Disper Camping ប្រៃអិនបានបដប្រាក់ហ្គែសម្រាប់ការជិះ20នាទីនេះយោងតាមសាក់សៃប្រៃអិនបានធ្វើសកម្មភាពមិនស្របចិត្តអំពីការជិះពីរយន្ត នៅពេលដែលជនយន្តកានតែខិតទៅជិតកន្លែងបោះជំរំនៅថ្ងៃទី1ខែកញ្ញាប្រៃអិនបានត្រឡប់ទៅផ្ទះនៅឯ North Spot របស់ពុកម្ដាយគាត់វិញតែម្នាក់ឯងហើយនៅថ្ងៃទី6និង7ខែកញ្ញាគាត់និងឪពុកម្ដាយរបស់គាត់បានទៅបោះជំរំនៅឯ Susan Forde Soto ក្នុង Pine Lakes County នៅថ្ងៃទី11ខែកញ្ញាបន្ទាប់ពីមិនបានលើពី Ventura តាំងពីចុងខែសីហា ម្ដាយរបស់ Venora បានដាក់របាយការណ៍អ្នកបាត់ខ្លួន4ថ្ងៃក្រោយមក Brian ត្រូវបានគេចាត់ទុកជាចុងសង្ស័យឪពុកម្ដាយរបស់គាត់បានជួលមេធាវីឲ្យដោយប្អိုက်លឺដំโบមានមេធាវីរបស់គាត់គាត់នៅស្ងៀមឲ្យបដិសេធមិននិយាយជាមួយនឹងណាម៉នអាមេន្យពីករណីនេះឡើយប៉ូលីសបានឃ្លាំមើលផ្ទះរបស់ Brian ហើយបានគ្រឿងគាត់ចាក់ចេញនៅថ្ងៃទី13ខែកញ្ញាពីថ្ងៃក្រោយមកពួកគេបានឃើញឡានរបស់គាត់ត្រឡប់មកវិញ ប៉ូលីសជឿថាអ្នកដែលចិញ្ចីពីលានហើយចូលផ្ទះនោះគឺជា Brian បន្ទាប់ពីទទួលបានដេកាស្វែងរកប៉ូលីសបានរៀបអូសយករថយន្ត Ford Transit Connect របស់គ្រួសារ Longtree ពីលំនៅឋាននៅ Arnold Ford នៅថ្ងៃទី19ខែកញ្ញាអតិធិជនរបស់មនុស្សដែលត្រូវទៅនឹងការព័រនីរបស់ Venora ត្រូវបានគេរកឃើញនៅដំបន់ Spirit Creek Disaster Camping ក្នុង Wyoming មិនឆ្ងាយពីកន្លែងដែល រថយន្ត Ford Transit ខណិកត្រូវបានកේសង្កេតខគ្រឿងពីមុននោះទេអត្តសញ្ញាណរបស់នាងត្រូវបានបញ្ជាក់ហៅការធ្វើកសោវិច័យបានកំណត់ថារបៀបនៃការស្លាប់គឺជាមនុស្សគិតដោយរបួសត្រង់ក្បាលនិងកជាមួយនឹងការជត់បាច់កដោយដៃដែលបានកាត់ឡើង2 3ទៅ4សប្តាហ៍មុនពេលសាកសពត្រូវបានរកឃើញនៅថ្ងៃទី23កញ្ញាតុលាការបានចេញលិខិតចាប់ខ្លួនប្រៃអិន ដោយសារតែការប្រោរប្រាសបានឥណ្ឌូនេប៉ូនរបស់ Venora ដោយគ្មានការអនុញ្ញាតហើយទទួលបានប្រាក់1000ដុល្លារឬច្រើនជាងនេះនៅក្នុងចន្លោះថ្ងៃទី30ខែសីហានិងថ្ងៃទី1ខែកញ្ញា FBI បានយកសំណភិរិយដើម្បីផ្គូផ្គង DNA របស់ Brian ពីផ្ទះរបស់គាត់នៅថ្ងៃទី20ខែតុលាក្រូនឆ្អឹងរបស់ Brian កំណត់អត្តសញ្ញាណដោយប៉ែតកសោវិច័យ និងវត្ថុមួយចំនួនរបស់គាត់ត្រូវបានគេរកឃើញនៅក្នុងឧទានបរិដ្ឋាន মায় ាការハチェ க் ក្នុងតំបន់ដែលទៅតាមស្ថិតិនៅក្រៅទឹកដោយសារតែទឹកចំនួនមូលហេតុនៃការឆ្លាតរបស់គាត់មិនអាចត្រូវកំណត់ដោយការធ្វើកសោវិច្ឆ័យទេហើយសាក់សពរបស់គាត់ត្រូវបានប្រគល់ទៅឲ្យអ្នកជំនាញផ្នែកកសោវិច្ឆ័យដើម្បីធ្វើការពិនិត្យបន្ថែមនៅថ្ងៃទី23ខែវិច្ឆិកាអ្នកជំនាញខាងផ្នែកនរយវិជាបានសន្និដ្ឋានថា Brynn បានស្លាប់ដោយសារតែការបាញ់ប្រហារដោយគ្រាប់កំភ្លើងដោយខ្លួនឯងទៅលើក្បាលនៅថ្ងៃទី21ខែមករាឆ្នាំ2022 FBI បានបង្ហាញថាសពហុតត្រារបស់ Brynn ដែលត្រូវបានគេរកឃើញនៅក្នុងចិត្តសាកសពរបស់គាត់គាត់បានសារភាពថាបានសម្លាប់វេណូរ៉ានាយកដ្ឋាន FBI Denver បានបិទការស៊ើបអង្កេតហើយបាននិយាយថា ការស៊ើបអង្កេតមិនបានកំណត់អត្តសញ្ញាណបុគ្គលណាផ្សេងទៀតក្រៅពី Brian Longtree ដែលពាក់ព័ន្ធដោយផ្ទាល់ទៅនឹងការឆ្លាក់ដល់សោកនីតិកម្មរបស់ Venura ឡើយឪពុកម្ដាយរបស់ Venura បានប្រកាសពីគម្រងបណ្ដឹងឪពុកម្ដាយរបស់ Brian នៅខែមិថុនាឆ្នាំ2022ដោយចៅក្រមរដ្ឋ Florida បានអនុញ្ញាតឲ្យបន្តនៅខែវិច្ឆិកាឆ្នាំ2022 ឧបករណ៍ដែររបស់នេះបានដាក់ពាក្យបង្ដឹងចំនួន50លៀនដុល្លារប្រឆាំងនឹងនាយកឋានប៉ូលីសម៉ប់ហើយសម្រាប់ករណីគតិក am ថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ